កៃនាំមកជូនទស្សនាដោយបាទ The Beatles ទៅកាបាកាសូហ្គាហ្វ្រីមានជាស្កោ 100% ដែលអ្នកជំនាញទំនោរផ្អែមក៏អាចពេញកម្លាំងបានហើយបងក៏ចង់មើលនៅថ្ងៃរៀបការរបស់គេມັນប៉ិតទេມັນប៉ិតទេតើនេះជាកម្មពៀររបស់ខ្ញុំមែនទេហេតុអីខ្ញុំត្រូវទូលរែកនៅកម្មពៀរទាំងនេះម៉ាយវីឈប់ខឹងជាមួយកូនទៀតទៅបានទេព្រោះកូនវានៅតូចណាស់តែវាចង់សម្លាប់កូនខ្ញុំនេះអូនដឹងហើយខ្ញុំដឹងយូរតែបានហើយអូនទោះបីជាយ៉ាងណាក៏ដោយក៏គេនៅតែជាកូនរបស់អូនដដែលក្មេងនោះវាកាត់ចេញមកពីផ្ទៃរបស់អូនកុំចឹងអីណាអូនត្រូវតែមានចិត្តមេត្តាករុណាដល់ក្មេងនោះមិនត្រូវធ្វើឲ្យប្រេះផ្ដាសចំពោះគេទេឈប់គិតអញ្ចឹងទៀតទៅទៅនៅក្នុងផ្ទះនេះមានសេចក្តីសុខបានហើយឈប់យំទៅ
ឈប់សិនអ្នកនាងអ្នកនាងមិនអាចចូលទៅខាងក្នុងបានទេព្រោះនៅខាងក្នុងកំពុងតែមានការប្រជុំក្រែងដឹងហើយឯងថាយើងគឺជាលេខាផ្ទាល់បងប្រុសរបស់យើងដូចជាហួងហែងម៉េះមិនមែនទេអ្នកនាងខ្ញុំនេះមិនដែលធ្វើអ្វីឲ្យល្មើសច្បាប់ក្រុមហ៊ុនផងប៉ុន្តែថ្ងៃនេះលោកប្រធានកំពុងតែប្រជុំដោយសារតែប្រជុំនឹងហើយទើបបានជាយើងចូលទេចេះទេណែតែបើគាត់អនុញ្ញាតនោះខ្ញុំក៏មិនហាមគាត់ដែរអូបងប្រុសយើងហ្នឹងឯងហាមយើងមិនឲ្យចូលទៅនោះអ្នកនាងចង់មកធ្វើការក៏ធ្វើចង់ឈប់ក៏ឈប់នេះលោកប្រធានមិនសប្បាយចិត្តទេណានេះហ៊ានយកឈ្មោះបងប្រុសយើងមកលៀបផងឯងចាប់ចេញទៅអ្នកនាងលោកកៃដេកមិនប្រណីជីវិតនេះជំរាបសួរចាអូថាវីជំរាបសួរចាអញ្ចឹងអង្គុយលេងសិនចា